សម្រាប់បងប្អូនដែលប្រើទូរស័ព្ទមិនថា Android មិនថា iPhone ណាជៀសវាងបានគឺជៀសវាងកុំឲ្យប្រើទូរស័ព្ទដល់ថ្នាក់ប៉ងថ្មខ្លាំងបែបនេះណាចឹងវាអាចប្រឈមនឹងបញ្ហាគ្រោះថ្នាក់ច្រើនអញ្ចឹងណាវាអាចផ្ទុះឬអីចឹងទៅអញ្ចឹងបងប្អូនប្រើប្រយ័ត្នប្រយែងហើយវាប៉ងមុំមុំឃើញប៉ងយើងយកមកដូរថ្មណាហើយមួយទៀតបងប្អូនបើសិនជាដកចង់ដូរថ្មប្ដូរអេក្រង់អាចមកដូរនៅហាងបានណាហាងគឹមសុង2ទីតាំងនៅផ្សារតូចទូស្កាយហើយរកការផ្លាស់ប្ដូរថ្មផ្លាស់ប្ដូរអេក្រង់គឺខ្ញុំ free នៅស្រុតជំនឿទៅឲ្យដាក់ល្អឲ្យការពារបានទាំងដីការពារបានទាំងទឹកហ្មងអញ្ចឹងធានាឲ្យมันស្អាតហើយសម្រាប់ភ្ញៀវដែលគាត់យកថ្មមកដូរគឺ iPhone 12 Pro Max គាត់ចង់បានថ្មប្រភេទល្អហើយខ្ញុំក៏ដាក់ថ្មប្រភេទឡើងពែគាត់ណាអញ្ចឹងថ្មគឺវាកាន់ធានាឲ្យចាប់ចូលម៉ាស៊ីនប្រើទៅអាកាន់ថ្មខ្ញុំធានាឲ្យមួយខែបើវាអាកាន់ទេខ្ញុំដូរថ្មថ្មីឲ្យអញ្ចឹងណាអញ្ចឹងបងប្អូនយកប្រើទៅមានបារម្ភថាមានបញ្ហាទេខ្ញុំធានាចេញពីហាងផ្ទាល់អញ្ចឹងតទៅពីផ្លាស់ប្ដូរថ្មអស់ហើយយើងចូលទៅក្នុង setting មកយើងចូលឲ្យបាក់តេរីហើយយើងមើលភាគរយថ្មយើងដូរមុនហ្នឹងណាអញ្ចឹងវេលាដល់100%ពេញហ្មង។